រឿងដែលអាត្មានិទាននេះគឺរឿងឈ្មោះថាឥន្ទ្រីព្រះឥសូរប្រហែលជាញាតិញោមពុទ្ធបរិស័ទបងប្អូនសិស្សនិស្សិតធ្លាប់បានចេះបានដឹងហើយថាមានកាលពីអតីតកាលមានសត្វឥន្ទ្រីមួយដែលជាទីស្រឡាញ់របស់ព្រះឥសូរហើយព្រះឥសូរហ្នឹងគឺស្រឡាញ់សត្វឥន្ទ្រីណាស់ទីអីក៏បានទីអីក៏បានទីអីក៏បានវាចង់ស៊ីសត្វអីហ្នឹងឲ្យទៅប្រាប់ព្រះឥសូរព្រះឥសូរហៅសត្វទាំងឡាយទាំងពួងយកមកឲ្យឥន្ទ្រីហ្នឹងស៊ីជាចំណីអាហារឲ្យគឺសត្វទាំងឡាយទាំងពួងមិនហ៊ានប្រកែកទេព្រោះនេះជាបញ្ជារបស់ព្រះឥសូរដែលជាព្រះសពសត្វទាំងអស់គោរពបូជាអញ្ចឹងមានពេលមួយសត្វឥន្ទ្រីហ្នឹងវាទៅលន់ទូដល់ព្រះឥសូរថាខ្លួនចង់បរិភោគសាច់ដំរីដែលដំរីនោះមានកូនខ្ចីទៅទៀតអញ្ចឹងព្រះឥសូរក៏បញ្ជាឲ្យដំរីទាំងមេទាំងកូនហ្នឹងលាងទឹកខ្លួនឲ្យស្អាតយកដើម្បីដើរមកឲ្យឥន្ទ្រីរបស់ព្រះឥសូរហ្នឹងបានឆីជាចំណីអាហារពេលនោះដំរីក៏ទៅលាងទឹកនៅក្នុងបឹងត្ពាំងមួយមុជទឹកឲ្យស្អាតដុសក្អែលដុសអីចឹងទៅហូរទឹកភ្នែករហាមដល់ពេលហូរទឹកភ្នែករហាមចឹងទៅកូនដំរីនោះវាសួរថាមេមេឯងមិនក៏យំអញ្ចឹងមេឯងមិនក៏ហូរទឹកភ្នែករហាមរហាមអញ្ចឹងតើមេមានរឿងអីឬបានមេដំរីនឹងប្រាប់ថាកូនអើយកូនកូនឯងកុំសួរអីប៉ុន្តែកូនឯងត្រូវរៀនទីបឹងខ្លួនចាប់ពីពេលនេះតទៅទៅពីព្រោះមេប្រកាសជានឹងខ្សែជីវិតនៅថ្ងៃស្អែកហើយពីព្រោះព្រះឥសូរបានបញ្ជាឲ្យម៉ែលាងខ្លួនឲ្យស្អាតដើម្បីយកឲ្យសត្វឥន្ទ្រីនឹងវាស៊ីពីព្រោះសត្វឥន្ទ្រីវាយកសពវាយកសពថាបានស៊ីសាច់ដំរីដូច្នេះហើយវាក៏ទូព្រះឥសូរព្រះឥសូរឆ្លាញ់វាក៏បញ្ជាឲ្យម៉ែនឹងលាងខ្លួនឲ្យស្អាតដើម្បីបានជាចំណីរបស់សត្វឥន្ទ្រីពេលនោះដើរយំពីអ្នកម៉ែកូនតាមផ្លូវទៅស្រាប់តែសំភារទន្សាយនៅតាមផ្លូវសុភារនសាយឃើញមេដំរីយំក៏សួរថាអ្នកអ្នកឯងយំអីរឿងអីហ្នឹងបានប្រាប់ថងខ្ញុំយំដោយសារស្អែកហ្នឹងព្រះឥសូរឲ្យខ្លួនខ្ញុំហ្នឹងទៅសត្វឥន្ទ្រីស៊ីហើយអញ្ចឹងក៏អត់អីទេខ្ញុំទៅជាមួយអញ្ចឹងសុភារសន្ធាយទៅជាមួយដល់ធ្វើដំណើរជាមួយគ្នាទៅទៅដល់ព្រះឥសូរក៏ហៅសត្វឥន្ទ្រីហៅអីមកសុភារនសាយសួរថាមូលហេតុអីបានជាព្រះជាម្ចាស់ហ្នឹងឲ្យសត្វដែលដំរីហ្នឹងជាចំណីអាហាររបស់សត្វឥន្ទ្រីបានព្រះឥសូរថាហេពីព្រោះអាសត្វឥន្ទ្រីនេះវាសុបិនឈុតណាស់តើវាសុបិនឃើញអីគឺវាអញ្ចឹងហើយអញ្ចឹងខ្ញុំស្ដាប់តាមសុបិនរបស់សត្វឥន្ទ្រីហ្នឹងវាចង់ស៊ីសត្វអីខ្ញុំត្រូវហៅសត្វហ្នឹងមកហើយហ្នឹងព្រះឥសូរលោកឆ្លើយអញ្ចឹងសុភាទន្សាយក៏នៅស្ងៀមដល់ពេលនៅស្ងៀមអញ្ចឹងគាត់ថាឥឡូវខ្ញុំនឹងទៅចែកតទៅទៀតប៉ុន្តែខ្ញុំសុំសម្រាកប្រហែលជា2-3 មិនិតសិនព្រោះអស់កម្លាំងមកតាមផ្លូវរហ័តអញ្ចឹងសុភារន្សាយហ្នឹងក៏សម្រាកមកសទូទៅដល់សម្រាកមកសទូទៅក៏ភ្ញាក់ឡើងលាន់មាត់ហ្មងថោយបបិទ្ធព្រះជាម្ចាស់ហើយឥឡូវខ្ញុំយកសពដល់ហើយខ្ញុំយកសពឃើញត្រីក្រាញ់ឡើងស៊ីសឹកអស័យខ្ញុំយកសពឃើញត្រីក្រាញ់ឡើងស៊ីសឹកអស័យដូច្នេះព្រះឥសូរថាវាមិនដែលត្រីក្រាញ់ណាឡើងស៊ីសឹកអស័យវាមិនដែលតាំងពីណាពីណីមិនដែលត្រីក្រាញ់ណាវាឡើងស៊ីសឹកអស័យដូច្នេះសុភាទន្សាយក៏ទូលដល់ព្រះឥសូរថាបបិទ្ធព្រះណែជាម្ចាស់គ្មានទេការយល់សពរបស់សត្វឥន្ទ្រីដែលចង់ស៊ីដែងសត្វដំរីនេះគឺជាការមិនពិតទេនេះជាសេចក្តីលោភលន់របស់សត្វឥន្ទ្រីទេតើអញ្ចឹងព្រះអង្គមិនគួរណាស្ដាប់នៅដោយសារតែការស្រឡាញ់ឲ្យព្រះអង្គវិនិច្ឆ័យតាមតែការស្រឡាញ់វាធ្វើឲ្យការវិនិច្ឆ័យរបស់ព្រះអង្គនឹងខុសអញ្ចឹងព្រះអង្គថាទូលបង្គំយល់សពមិនពិតដូច្នេះសត្វឥន្ទ្រីក៏យល់សពវាមិនពិតដែរអញ្ចឹងព្រះ
អ៊ីសូហ្នឹងរកអីប្រកែកទៀនបានក៏អហោសិកម្មប្រឡែងដំរីឲ្យត្រឡប់ទៅវិញទៅនេះកតិចារឿងនេះយើងគួរយកមកពិចារណាទាំងអស់គ្នាយើងឃើញទេដោយសារតែសេចក្តីស្រឡាញ់គេហៅឆន្ទាកតិលំអៀងព្រោះស្រឡាញ់ដោយសារការលំអៀងព្រោះស្រឡាញ់នឹងឯងធ្វើឲ្យមានការវិនិច្ឆ័យខុសនាំមានវិបដិសារីតមកក្រោយទៀតឃើញទេញាតិញោមពុទ្ធបរិស័ទអញ្ចឹងតោងតែយើងមុននឹងធ្វើការសម្រេចចិត្តតើគិតថាតើវាត្រូវតាមទំនងត្រូវតាមធម៌ត្រូវតាមហេតុនិងបច្ច័យឬអត់ឬមួយក៏ត្រូវទៅតាមអារម្មណ៍មនោសញ្ចេតនារបស់យើងបើយើងកាត់ក្តីទៅតាមអារម្មណ៍ទៅតាមការស្រឡាញ់នោះហើយធ្លាក់ទៅក្នុងលំអៀងព្រោះស្រឡាញ់ដូចជាព្រះអេសូកាន់ជើងសត្វអន្ទ្រីនោះដល់ពេលគេបែងចែកវែកញែកដោយសុភាទន្សាយមកគឺយើងឃើញច្បាស់កាលែថាវាជាការមិនពិតទេការយល់សប់ហ្នឹងមែនតើទៅព្រះអេសូនឹងសម្ដៅទៅលើអ្នកដែលមានឥទ្ធិពលមានអំណាចនឹងឯងហើយចំណែកអ្នកដែលនៅក្រោមសត្វអន្ទ្រីនោះដែលវាចង់បាននេះបាននោះហើយវាទៅបញ្ចូលវាទៅយកចិត្តព្រះអេសូនោះវាប្រៀបដូចជាអ្នកនៅក្បែរអ្នកធំអញ្ចឹងដូចជាអ្នកនៅក្បែរអ្នកធំអញ្ចឹងហើយដោយតម្រៃដោយសត្វអីផ្សេងហ្នឹងដូចអ្នកតូចតាអញ្ចឹងអញ្ចឹងរឿងហ្នឹងបានជាកតិអប់រំខ្ពស់ណាស់ញាតិញោមពុទ្ធបរិស័ទណាសូមអរគុណនិងសូមអរគុណ